អញនិយាយថាគឺជាឈុតដែលអំណាចហើយឈុតនឹងដែរក៏ធ្លាប់មានអ្នកក្រងរួចមកហើយគឺលោកជំទាវដួងច័ន្ទខ្ញុំពិតជារំភើបខ្លាំងមែនទែនដែលបានក្រងបន្ទាប់ពីគាត់និយាយទៅគឺពិតជាអរគុណខ្លាំងមែនទែនទៅម្ចាស់ sponsor ធំលោកជំទាវដួងច័ន្ទ ដូចជំទាវដួងច័ន្ទហើយយាយតយហ្នឹងមែន ចា តារាថ្លៃហ្នឹងមែន ចា អូឈុតហ្នឹងឈុតរបស់យាយតយអញ្ចឹង ចា ញាក់អញ្ចឹងបានបងមើលវិចង្ហាចង្ហៃមកស្មានយាយតយគ្នាមកប្រកួតដែរ ចង់បានស្បែកសហើយមានសុវត្ថិភាពចាខ្ញុំណែនាំជាមួយនឹងលេធៀមវ៉ៃមាសប្រាក់ជាមួយនឹងស្ប៉ាស្បែកមាសបងប្អូនប្រើទាំងពីរមុខនេះចូលគ្នាជួយពន្លឺស្បែកយើងឲ្យសលឿនសបែបមានសុវត្ថិភាពមានសំណើមភ្លឺចេញពីខាងក្នុងតែម្ដងអ្នកដែលបានប្រើលេធៀមវ៉ៃមាសប្រាក់ហើយគឺស្បែកសម៉ត់រលោងសបែបមានសុខភាពល្អនិងជប់ជាបានស្បែកខូចខូចជាពិសេសគឺស្បែកដែលងាយរងប្រតិកម្ម វ៉ាវពិតជាលយមែនតើសម្រាប់បងអូនស្រីសរំចន្ទថាបាទថ្ងៃនេះក្នុងការបង្ហាញខ្លួនក្នុងវគ្គវគ្គកដាប្រព្រឹត្តហើយជាពិសេសក្នុងការបង្ហាញខ្លួនឈុតតំណាងជាតិផងដែរអត់តមែនតើជំរាបសួរបងអូនស្រីកាន់លំពេញហ៎សុភាសុភាកុំចាក់បងលឿន ចា ហ៎ ចាហើយតា អឺមានចំណាប់អារម្មណ៍ក៏ដូចជាមានអារម្មណ៍មិនដែរក្នុងការបង្ហាញខ្លួននៅវគ្គកដាប្រព្រឹត្តជាពិសេសបានក្រុងឈុតតំណាងជាតិមួយនេះ ចាបងសម្រាប់ខ្ញុំមានអារម្មណ៍ថាទីមួយគឺយើងរំភើបដោយសារតែយើងបានមានវត្តមាននៅលើឆាកមួយនេះវាពិតជាអស្ចារ្យខ្លាំងមែនទែនហើយអីដែលពិសេសគឺខ្ញុំបានក្រងឈុតអញនិយាយថាគឺជាឈុតដែលអំណាចហើយឈុតនឹងដែរក៏ធ្លាប់មានអ្នកក្រងរួចមកហើយគឺលោកជំទាវដួងច័ន្ទខ្ញុំពិតជារំភើបខ្លាំងមែនទែនដែលបានក្រងបន្ទាប់ពីគាត់និយាយទៅគឺពិតជាអរគុណខ្លាំងមែនទែនទៅម្ចាស់ sponsor ធំលោកជំទាវដួងច័ន្ទ ដូចជំទាវដួងច័ន្ទហើយយាយតយហ្នឹងមែន ចា តារាថ្លៃហ្នឹងមែន ចា អូឈុតហ្នឹងឈុតរបស់យាយតយអញ្ចឹង ចា ញាក់ចឹងបានបងមើលវិចង្ហាចង្ហៃមកស្មានយាយតយគ្នាមកប្រកួតដែរ ចា មែនទេចឹងហ៎ ចាបងចាអឹមដោយសារតែការស្រឡាញ់របស់គាត់ទៅគាត់បានជួយ sponsor មកកាន់ប្អូនដើម្បីឲ្យបង្ហាញឈុតមួយនេះមកកាន់ឆាកដើម្បីឲ្យឈុតមួយនេះគឺផ្ទុះម្ដងទៀតចឹងទៅ ពិបាកតិចក្នុងការក្រុងឈុតមួយនេះអូន សម្រាប់ខ្ញុំមានការពិបាកតិចតួចដែរដោយសារតែអូយបាយមើលដឹងហើយនេះត្រុតក្បាលនេះ ក្បាល1គីឡូ ប៉ុន្តែអឹមអាចនឹងប្រហែលជារៀងស្រាលជាងមុនមុនទេប៉ុន្តែអឺដោយសារយើង stand by you អញ្ចឹងវារៀងឈឺតិចតួចប៉ុន្តែការស្រឡាញ់បងឈឺប៉ុណ្ណាក៏ទ្រាំដែរ អរគុណច្រើនមែនទែនបងស្រី ចា អឺសម្រាប់ថ្ងៃ final ចា គិតយ៉ាងណាដែរមានការតាំងចិត្តបានភាគរយហើយនឹងត្រៀមឲ្យខ្លះសម្រាប់ថ្ងៃ final អូនសម្រាប់ឲ្យ fan យើងបានកាន់តែអឺជឿជាក់ថែមណា សម្រាប់ខ្ញុំ99% 1%ទៀតទុកឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដាក់បន្ទុកឲ្យខ្ញុំក៏ដូចជាចាត់គណៈកម្មការទាំងអស់គ្នា ការត្រៀមខ្លួនបែបណាខ្លះអូន សម្រាប់ការត្រៀមខ្ញុំត្រៀមខ្លួនខ្ញុំបានត្រៀមតាំងពីខ្ញុំចូលប្រឡងតាំងពីវគ្គដំបូងរហូតដល់វគ្គនេះមកគឺខ្ញុំបានត្រៀមខ្លួនរួចជាសាច់100%ហ្មងទាំងការដើរនិងកបោករួមជាមួយនឹងវឹកហាត់ជាមួយនឹងQ&A វកស៊ីវាពិតជាសំខាន់ខ្លាំងមែនតើបើសិនជាយើងឈានចូលដល់ top ណាមួយអញនិយាយថាយើងត្រូវតែប្រឹងប្រែងដើម្បីភាពជោគជ័យរបស់ខ្លួនឯងបងហើយខ្ញុំបានសិក្សាស្វែងយល់ឲ្យកាន់តែច្បាស់ពីខ្លួនឯងថាអឺយើងត្រូវធ្វើបែបណាដើម្បីឲ្យខ្លួនឯងជោគជ័យអញ្ចឹងមានតែខិតខំប្រឹងប្រែងតស៊ូតែប៉ុណ្្នឹងឯងបង បាទអរគុណច្រើនមែនតើបង ចា ស្រីអឺឈុតមួយនេះនិយាយរួមទៅសមមួយថ្ងៃបានថាអាចថាដើរហើយគិតលេខក្បាច់បានអូន សម្រាប់ខ្ញុំអត់សមទេបង សមទេ គឺសមថ្ងៃហ្នឹងហ្មងគ្រាន់តែក្រងឈុតហ្នឹងហើយនឹកឃើញខ្លួនឯងគឺលេងខ្លួនឯងហ្មងដោយសារវាជា style របស់ខ្ញុំខ្ញុំធ្លាប់ចូលប្រកួតកម្មវិធីមុនមុនក៏ខ្ញុំក្រងឈុតបែបអំណាចកាចអញ្ចឹងដែរអញ្ចឹងខ្ញុំអាចនឹងមានសល់ style ខ្លះពីមុនមកក៏ខ្ញុំលើកមកបញ្ចេញនៅថ្ងៃហ្នឹងប៉ុន្តែគ្រាន់ថាយើងបញ្ចេញមករៀងមានការភាំងភ្លាត់បន្តិចជាមួយនឹងមកុដប៉ុន្តែអត់អីទេមកុដអត់ជ្រុះទេមកុដគាត់ស្រឡាញ់ខ្ញុំ បាទអរគុណច្រើន ចា មែនតើបងស្រី ចា ចុងក្រោយតើមានអីផ្ដាំផ្ញើទៅដល់អ្នកគ្រប់គ្រងក៏ដូចជា fan របស់បងអូនដែរ ចាជាចុងក្រោយនេះខ្ញុំសូមផ្ដាំផ្ញើទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគាំទ្ររូបនាងខ្ញុំសារ៉ុមចន្ទថា MCC 18 បាទអរគុណច្រើនបងស្រីជូនពរថ្ងៃ final កាន់តែជោគជ័យអរគុណច្រើន បង bye bye SBC 369 website មានហ្គេមសប្បាយច្រើន បើមន់ជុលបៀបាការ៉ាត់បើ account ទទួលបាន5%ធានានៅសុវត្ថិភាពខ្ពស់100%